Netherara. បាទសូមគោរពនឹងជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះផងដែរពំនាំអារម្មណ៍បងប្អូនមកទស្សនាជាមួយនឹងប្រភេទថ្មនិងរ៉ែផ្សេងផ្សេងបន្តទៀតបាទថ្ងៃនេះផងដែរខ្ញុំបាទសូមលើកបង្ហាញបងប្អូនអំពីប្រភេទពពុះសំរិទ្ធបាទនឹងឲ្យបងប្អូនខ្លះគាត់ច្រឡំជាមួយនឹងពាក្យថាសំរិទ្ធបាទពីនឹងផ្សេងគ្នាបងប្អូនណាសំរិទ្ធគឺជាប្រភេទលោហៈម្យ៉ាងដែលគេចម្រាញ់រួចរាល់ហើយហើយប្រភេទពពុះសំរិទ្ធនេះគឺនៅធម្មជាតិអត់តន់ចម្រាញ់ទេបាទវានៅទម្រង់រ៉ែណាទម្រង់រ៉ែវានៅលាយលោហៈច្រើនប្រភេទមានមាសប្រាក់ផ្លាទីនតុងតែងស្ពាន់នីកែលដែកអីអញ្ចឹងទៅឬក៏លោហៈអីច្រើនទៀតបាទហើយក៏មានច្រើនទម្រង់ដែរពាក់ព័ន្ធជាមួយនឹងប្រភេទពពុះសម្រាប់ហ្នឹងគឺយើងមានកម្រិតសាច់ថ្មកម្រិតសាច់លោហៈនិងកម្រិតសាច់ត្បូងបាទនេះបងប្អូននេះកម្រិតសាច់ត្បូងបាទបាទជាស្រ័យបងប្អូនដៃម្ខាងហ្នឹងហើយដៃម្ខាងហ្នឹងហើយអញ្ចឹងគឺឡើងដល់កម្រិតសាច់ត្បូងដែលយើងហៅនិលហៅអីចឹងទៅបាទអុកស៊ីដិនខាងក្រៅណាបាទអុកស៊ីដិនហើយនឹងមកកម្រិតទៀតគឺកម្រិតសាច់លោហៈបាទណែបងប្អូនឡើងដល់កម្រិតសាច់លោហៈខ្ញុំហៅលោហៈអញ្ចឹងក៏មកថាហៅដែកព្រោះថាពពុះសម្រិទ្ធនេះជាទម្រង់រ៉ែអញ្ចឹងមាននៅជាលបាយវត្ថុធាតុដើមច្រើនប្រភេទបញ្ចូលគ្នាអញ្ចឹងណាបាទអញ្ចឹងគ្រាន់តែថាមានខ្លះឆក់ខ្លះក៏អត់ឆក់បាទហើយនេះឆក់បាទសាច់ហាប់ណែនល្អបងប្អូនណាអាចយកទៅឆ្លាក់រូបក៏បានបាទយកទៅចិតឆ្នៃបាទចិតឆ្នៃទៅជាគ្រឿងអលង្ការបងប្អូនណាបាទចិតឆ្នៃទៅជាគ្រឿងអលង្ការមានកវិលជាខ្សែកគឺបានបងប្អូននេះដៃម្ខាងអធិស្ឋានបងប្អូននេះនឹងយើងអាចយកទៅចិតឆ្នៃអញ្ចឹងនេះនិយាយទៅបងប្អូនធ្លាប់ឃើញវីដេអូអាប្រភេទពេជ្រខ្មៅអវកាសបាទពេជ្រខ្មៅអវកាសបងប្អូននឹងឃើញអានេះស្គាល់ហើយយល់ហើយគឺទម្រង់ប្រភេទពេជ្រខ្មៅអវកាសហ្នឹងគឺសលីសលីហ្នឹងឯងសលីសនឹងលោហៈសាច់តែបកគាត់បាទតែដាក់ដេញថ្លៃនៅឌូបៃវគ្គមុននោះបាទអញ្ចឹងយើងមាន3កម្រិតអានេះខ្ញុំអ្នកចែកទេមិនដឹងថាគាត់ចែកប៉ុន្មានចែកជាកម្រិតសាច់ថ្មហើយកម្រិតសាច់បែបលោហៈនិងកម្រិតសាច់ត្បូងបាទហើយទម្រង់រូបរាងហ្នឹងក៏មានច្រើនមានឆក់មានអត់ឆក់ហើយបងប្អូនដឹងហើយពាក់ព័ន្ធជាមួយប្រភេទលោហៈនិយាយទៅលោហៈយើងមានដូចជាមាសប្រាក់ផ្លាទីនស្ពាន់អីអត់ឆក់ទេបាទក៏ដែកអីហ្នឹងគឺឆក់ហ្នឹងហើយអញ្ចឹងមានដុំខ្លះវាមានជាតិឆក់ខ្លះក៏មិនមានឆក់អីអញ្ចឹងទៅបាទដៃខាងប្រើកម្មវិធីថ្មីតែវីដេអូលើកទី1បងប្អូនអធិស្ឋានខកខ្វះខាតអីអញ្ចឹងកុំឲ្យវែងសូមខ្លីប៉ុណ្្នឹងសិនតើបងប្អូនណាហ្នឹងហើយមានចង្អល់អាចសាកសួរបានហើយពាក់ព័ន្ធជាមួយនឹងជំនឿទៅលើប្រភេទពពុះសំរិទ្ធនេះគឺមានច្រើនបងប្អូនណាមានច្រើនគឺដោយសារពពុះសំរិទ្ធនេះគាត់បន្សំគាត់ជាប្រភេទរ៉ែតែផ្សំនៅទម្រង់លាយជាមួយលោហៈសំខាន់កាន់ច្រើនមានអានុភាពគេហៅថាបណ្ដិញធម្មពលអក្រក់ស្រូបយកធម្មពលល្អបាទជួយឲ្យតកៈជុំហើយពណ៌ខ្មៅតំណាងឲ្យធាតុទឹកបាទហ្នឹងហើយតែពិតពេលដែលយើងចិត្តទៅគឺខ្មៅទេបងប្អូនបាទសាច់ខ្មៅរៀងភ្លឺអញ្ចឹងណាហ្នឹងហើយបងប្អូនមានសាច់ដែលយើងចិតចិតពីប្រភេទពពុះសម្រាប់ធម្មជាតិហ្នឹងហើយបាទអានេះមិនមែនកម្រិតចិតចិតពីសាច់ត្បូងទេកម្រិតសាច់
sạch thmô sạch lỗ hạ và mẹ sạch lỗ hạ cho sạch lỗ hạ bằng dương chất tới xa thầy rừng lo bằng chân dương miên chân mình tên chân học quân bóng phô nửa bàn cho tu sân nè còn mọi vấn dân xong khỏi bằng sân tết và học quân chung phô sốc kỳ lọ tầm nàng lọ rồi tìm mình bàn và học quân.